ជាសួស្តីលោកសេនកញ្ញាទូរទស្សនិកជនជាទីក្រុមជាទីមេត្រីចាវិលមកជួបកម្មវិធីច្បាប់ផ្សាយថ្មីម្ដងទៀតតាមរយៈស្នេហ៍ទទួលបាយ័នចាជារៀងរាល់សប្ដាហ៍លោកអ្នកតែងតែបានជ្រាបនៅរឿងរ៉ាវជាច្រើនដែលបងប្អូនយើងកំពុងតែជួបប្រទះនៅក្នុងសង្គមគ្រួសារចាហើយក៏ដូចជាទទួលយកដឹងនៅច្បាប់ថ្មីថ្មីជាច្រើនដែលកម្មវិធីយើងតែងតែចូលរួមជម្រាបជូនក៏ដូចជាចូលរួមបកស្រាយចាដើម្បីបំបត្តិនៅភាពមានឆ្ងល់របស់លោកសេនកញ្ញាក៏ដូចជាបំពេញបន្ថែមនៅចំណេះដឹងផ្នែកច្បាប់ជូនអស់លោកសេនកញ្ញាផងដែរចាហើយសប្ដាហ៍នេះកម្មវិធីយើងនឹងបន្តអំពីការផ្ញើសំណួររបស់ប្រជាពលរដ្ឋរបស់យើងពីសប្ដាហ៍មុនចាដែលជាសំណួរមួយពាក់ព័ន្ធទៅនឹងបញ្ហាការធ្វើបានកម្មសិទ្ធិដីធ្លីចាដូច្នេះខ្ញុំសូមរំលឹកបន្តិចទាក់ទងទៅនឹងរឿងរ៉ាវបញ្ហាបានកម្មសិទ្ធិដីធ្លីនេះគឺពាក់ព័ន្ធទៅនឹងលោកយាយមរុបចាដែលគាត់មានបញ្ហាធ្វើបានកម្មសិទ្ធិដែលមានការជំទាស់ពីកូនស្រីច្បងរបស់គាត់ហើយក៏ដូចជាមានការស្ទះរាំងស្ទះនៅការសុំនេះគឺនៅត្រង់ខណ្ឌសង្កាត់ចាស់ដែលបញ្ហានេះគឺវាមានពាក់ព័ន្ធទៅនឹងបញ្ហាជាច្រើនទៀតដែលយើងមិនអាចដឹងហើយនេះខ្ញុំក៏មានការចូលរួមពាក់ព័ន្ធដូចជាចូលរួមឆ្លើយចាស់នៅថ្នាក់បត់នេះពីលោកមេធាវីគីអៀវដែលលោកគឺជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានេះខ្ញុំក៏សូមបង្កតួនាទីជូនទៅលោកមេធាវីផ្ទាល់ចាស់ជម្រាបសួរលោកមេធាវីចាស់ចាអរគុណដែលបានជួយរំសាយថ្មីចាស់ហើយពាក់ព័ន្ធទៅនឹងបញ្ហារឿងរ៉ាវចេញកម្មសិទ្ធិអ៊ីតាលីនេះគឺថាបើយើងគិតទៅជារឿងរ៉ាវមួយមានការឡើងច្រើនមែនទែនចានៅក្នុងស្រុកខ្មែរយើងមិនថានៅក្នុងទីក្រុងមិនថានៅតាមខេត្តទេគឺថាបងប្អូនយើងភាគច្រើនគឺតែជួបប្រទះបាទខ្ញុំក៏ក្នុងនាមមេធាវីក៏បានទទួលច្រើនចាបើមិនទទួលនៅបញ្ហាថាគ្រួសាររបស់ចំពុកម្ដាយចង់សុំបានកម្មសិទ្ធិឬក៏ចង់លក់ដូរដីទីសម្បត្តិនោះគឺថាកូនតែមានការជំទាស់ចាគឺអញ្ចឹងមិនតែរឿងមិនតែរឿងរបស់លោកយាយនេះទេគឺមានភាគច្រើនគឺអញ្ចឹងបាទហើយមានរឿងខ្លះទៀតក៏មានអ្នកខ្លះនៅលើដីគេអីអញ្ចឹងទៅហើយប្តឹងយកបានកម្មសិទ្ធិគឺថាតាក់ទងរឿងការចេញបានកម្មសិទ្ធិនោះគឺមានរឿងស្មុគស្មាញហើយក៏មានរឿងច្រើនផ្លែផ្លែពីគ្នាផងដែរចា៎ហើយរឿងរបស់លោកយាយក៏ជារឿងមួយក្នុងចំណោមបញ្ហាទាំងឡាយដែលថាបងប្អូនយើងគាត់រពងទៅជួបប្រទេសអញ្ចឹងការបកស្រាយរបស់លោកមេធាវីថ្ងៃនេះគឺជាការចូលរួមចំណែកមួយយ៉ាងប្រសើរដែរដើម្បីបងប្អូនយើងគាត់បានចង់និយាយថាយើងបកស្រាយមិនកាន់ជើងខាងណាទេគឺយើងមើលទៅលើរឿងរ៉ាវដែលប្រជាពលរដ្ឋនឹងផ្ញើមកការជួនកាលទៅការបកស្រាយហ្នឹងអាចមានអារម្មណ៍ថាយើងលំអៀងទៅខាងមកប៉ុន្តែមិនមែនជាការលំអៀងទេប៉ុន្តែជាការមើលទៅលើទិន្នប័ត្រផ្ទាល់ចាស់អង្គហេតុដែលគាត់ផ្ញើមកកាន់កម្មវិធីយើងហើយយើងក៏មិនមែនជាតឡាការកាត់ក្តីអ្នកណាត្រូវអ្នកណាខុសដែរប៉ុន្តែយើងចូលរួមបកស្រាយផ្នែកផ្លូវច្បាប់បីឲ្យគាត់គេថាបើសិនជារឿងហ្នឹងវាអញ្ចឹងយើងគួរតែធ្វើអញ្ចឹងចាតែប៉ុណ្្នឹងទេអញ្ចឹងមិនអញ្ចឹងចាលោកមេធាវីអញ្ចឹងបន្តសំណួរជាបន្តទៅនឹងការពិសោធន៍ដាំនេះខ្ញុំមានការងឿងឆ្ងល់ពាក់ព័ន្ធទៅនឹងព្រោះថាឃើញរឿងរ៉ាវហ្នឹងវាច្រើនទៅគឺថាកូនអីតែងតែប្តឹងចំទាស់ពុកម្ដាយពេលពុកម្ដាយលក់ដូរដីធ្លីឬក៏ផ្ទះសម្បែងអីអញ្ចឹងតាសិតតែគាត់អាចប្តឹងចំទាស់បានហ្នឹងមានប៉ុណ្ណាដែរចាគាត់អាចប្តឹងរហូតអញ្ចឹងបានដែរទេឬក៏គាត់ធម្មតាកូនមានសិទ្ធិតែទទួលគេមកដាក់ពីពុកម្ដាយហ្នឹងអញ្ចឹងចាដល់ពេលពុកម្ដាយនៅរស់ហើយពុកម្ដាយគាត់មានសិទ្ធិក្នុងការលក់ឬក្នុងការធ្វើឲ្យមួយទៅលើអាចារ្យណាប់ទៅគាត់មានចាអញ្ចឹងសិតតែកូនអាចចំទាស់បានហ្នឹងគឺត្រឹមកម្រិតណាដែរឬក៏គាត់មានសិទ្ធិដែរអត់ចានេះនេះសំណួរនេះខ្ញុំឆ្ងល់ដល់កូនឯងនេះចាបាទបាទសូមអរគុណហើយខ្ញុំជាបឋមក៏សូមគោរពសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីខ្ញុំក៏បានជួបប្រទះនៅចងល់ក៏ដូចជាការពឹងពាក់ពីគ្រូច្បាប់តាក់ទងនឹងបញ្ហាការចំទាស់ហ្នឹងច្រើនដែរចាហើយអញ្ចឹងយើងនិយាយមិញថាមិនមែនតែរឿងរបស់ទូកយាយនេះទេសម្រាប់កញ្ញាក៏ឆ្ងល់យ៉ាងដែរថាវាឃើញមានអញ្ចឹងច្រើនដែរក្នុងរឿងនេះគឺខ្ញុំសូមឆ្លើយទៅជាទូទៅថាកន្លងមកនេះគឺថាតាក់ទងនឹងបញ្ហាការចំទាស់ពីកូនទៅនឹងឪពុកម្ដាយដែលកំពុងតែសុំធ្វើបានកម្មសិទ្ធិក៏ដូចចំទាស់នឹងការលក់ដីណាលក់នៅដីលក់នៅមកនៅគេហៅថានៅជាងាយនិយាយសម្ាញ់ថាលក់នៅភាសាសម្ាញ់ពាក្យសម្ាញ់និយាយតែប៉ុតមានហៅមរតកឲ្យទៅស្លាប់មរតកបន្តថាលក់នៅមរតកហ្នឹងគឺថាគាត់តែមានការចំទាស់អញ្ចឹងខ្ញុំសូមជំរាបចេះថាបញ្ហាចំទាស់នេះកន្លងមកនេះគឺដោយសារអញ្ចេះដែរអានេះយើងនិយាយទៅដោយសារថាអ្នកខ្លះគាត់បានប្រហែលគាត់បានយល់ជ្រាបពីបញ្ហាផ្លូវច្បាប់ខ្លះព្រោះតាមច្បាប់ច
ជាពិសេសយើងឃើញយោងតាមក្រមរដ្ឋវិន័យយើងហងៃនេះដែលយើងហងៃយើងមិនទាន់អនុវត្តទេមកអនុវត្តទេប្រហែលជានៅចុងឆ្នាំហ្នឹងឯងហើយចា៎ហើយខ្ញុំក៏មានការគិតបន្ថែមទៅលើនឹងទៀតថាបើសិនជានៅពេលដែលយើងប្រកាសអនុវត្តច្បាប់ហ្នឹងប្រហែលក្រមហ្នឹងប្រហែលជាបញ្ហាកាន់តែមានកើតមានទៀតមិនបងខ្ញុំនិយាយអញ្ចឹងថាច្បាប់ពេលប្រកាសឲ្យអនុវត្តក្រមរដ្ឋវិន័យហ្នឹងបែរជាមានបញ្ហាច្រើនដោយសារថាដល់ពេលដែលច្បាប់មានកំណត់មានចែងច្បាស់អញ្ចឹងទៅធ្វើឲ្យអ្នកដែលគាត់ដឹងថាសិទ្ធិគាត់កាតព្វកិច្ចគាត់មានអញ្ចឹងគាត់ចេះតែចង់សុំឲ្យគ្រប់តាមច្បាប់អញ្ចឹងគាត់ចេះតែទាមទារហើយយើងងាកមកនិយាយរឿងតាក់ទងនឹងរឿងបាញ់មិញដែលកាត់ដងគ្រប់សំណួរយើងសួរមិញថាចុះថ្ងៃបើយើងមិនទាន់អនុវត្តច្បាប់នោះផងហេតុនេះបានជាមានបញ្ហានឹងកើតឡើងដែរចា៎យើងខ្ញុំបានយ៉ាងដើមថាដោយសារគាត់យោងថាជាកលការច្បាប់និយាយថាវាគ្មានក្រមថាយើងពីមុនច្បាប់ចាស់យើងក៏មានក្រមចាស់ក៏មានចែងប្រហែលយ៉ាងដែរប៉ុន្តែវាជាកលការច្បាប់គឺថាគឺអ្វីដែលយើងលើកឡើងនេះខ្ញុំឃើញភាគច្រើនកើតឡើងដោយសារអញ្ចេះទេដោយសារថាមកប្តីពុន2នាក់គាត់ពេលហ្នឹងគាត់មានកូនកូនហងក៏មានកូនមកថាមានកូន2នាក់ដែរចុះប្តីពុន2នាក់ហ្នឹងគាត់មានកូន2នាក់ដល់ពេលទៅក្នុងហ្នឹងចែកដន់ប្រពន្ធស្លាប់អញ្ចឹងនៅប្តីអញ្ចឹងប្តីកាលពីប្រពន្ធគាត់មិនទាន់ស្លាប់ហ្នឹងគឺចាត់ទុកថាទ្រាំទ្រពរួមប្តីផ្ទះតែគាត់នឹងជាទ្រពរួមជាឈ្មោះរបស់ប្តីពុន2នាក់ជួនកាលអាចថាដីនឹងផ្ទះនឹងវាមិនទាន់មានបានទៅទៀតផងប៉ុន្តែនៅក្នុងឯកសារទិញលក់កន្លងមកឬក៏ឯកសារគាត់កាន់កាប់ប្រើប្រាស់កន្លងមកគឺឈ្មោះប្តីពុន2នាក់អញ្ចឹងនៅពេលក្រោយពីប្រពន្ធគាត់ស្លាប់ប្តីគាត់នឹកឃើញថាគាត់ខ្វះលុយខ្វះកាក់ហើយគាត់ត្រូវការលក់ដីផ្ទះនឹងហើយគាត់ក៏ថាគាត់ចង់យកប្រចាំធនាគារប្រចាំអីអញ្ចឹងអញ្ចឹងពេលនោះគាត់ចង់ចាត់ចែងក្នុងនាមគាត់ម្នាក់ឯងគឺពេលនោះគឺខាងអាជ្ញាធរក៏ដូចជាខាងជាពិសេសខាងអស់មកតែជំនាញគឺគេមិនអនុញ្ញាតទេគេមិនអនុញ្ញាតទេដោយសារថាឃើញថាជុងកាលលិខិតសំអាងទាំង lain ដែលមានពីមុនមកគឺឈ្មោះប្តីពុនអញ្ចឹងកាលណាបើសិនជាយើងចង់ធ្វើតែយើងតោះយើងធ្វើការផ្ទេផ្ទូធំម៉េចចង់លក់នឹងបើឧបមាថាបើចង់លក់ចុះគឺធ្វើម៉េចឲ្យមានការឯកភាពពីកូនហេតុឯកភាពពីកូនយើងនិយាយមិញថាជុងកាលដោយសារជំនាញគេជាយល់វិច្បាប់នឹងគេថាធ្វើឯកភាពពីកូនអញ្ចឹងកូនបានដៃទៅពេលហ្នឹងនឹកថាហេបើអញ្ចឹងខ្ញុំត្រូវតែជំទាស់ពួកខ្ញុំមានសិតយ៉ាងម៉េចគេចង់និយាយថាដីផ្ទះដែលយើងឃើញថាកន្លងមកជាឈ្មោះដីប្រពន្ធទ្រពរួមអញ្ចឹងបានន័យថាជាកម្មសិទ្ធិរបស់ម៉ែឪគាត់ចាអញ្ចឹងរបស់ម៉ែគាត់ដែរអញ្ចឹងដល់ម៉ែគាត់ស្លាប់បាត់បានន័យថាក្នុងទ្រពពាក់ក្នុងទ្រពនឹងគឺមានពាក់កណ្ដាលជារបស់ម៉ែគាត់ពាក់របស់ឪគាត់អញ្ចឹងឪគាត់មានសិទ្ធិគ្រប់គ្រងទ្រពពាក់កណ្ដាលដាច់មុខរបស់គាត់ពាក់កណ្ដាលនៅសល់ពាក់កណ្ដាល 50% ទៀតគឺជារបស់រួមរបស់រួមយ៉ាងម៉េចគឺជាមរតកមួយរបស់ម្ដាយគាត់ហើយយើងដឹងតាមច្បាប់គោលការណ៍ច្បាប់ដូចជាថាក្រមយើងអនាគតយើងអនុវត្តគឺយើងស្វាដីនេះក្រមយើងខ្ញុំសូមនិយាយតាមច្បាប់ហ្មងមានក្រមហ្មងគឺថាកណ្ណាអដីដែលនៅសល់ 50% បានទៅឪពុកវិញឪពុកគាត់នៅរស់គាត់មានគ្រប់គ្រប់គ្រងពាក់កណ្ដាលរបស់គាត់តាមសិទ្ធិរបស់គាត់គឺ 50% នៅ 50% ទៀតជារបស់រួមរបស់រួមយ៉ាងម៉េចចាត់ទុកថាជាមរតកមួយដែលក្នុងនឹងគឺមានចំណែកកូនគាត់2នាក់មិនមានកូន2អញ្ចឹងហើយនឹងប្តីនឹងដែរអញ្ចឹងបានន័យថាអដីដែលសល់ 50% មិញត្រូវយកមកចែកគ្នា3នាក់ត្រូវយកចែកគ្នា3នាក់បានន័យថាវាយ3ចំណែកគឺស្មើគ្នាឪពុកដែលនៅរស់នឹងជាមួយនឹងកូន2នាក់ត្រូវចែកគ្នា3នាក់រាប់ទៅ3ចំណែកត្រូវវាយ3ចំណែកបើឧបមាបើផ្ទះនឹងលក់មិញផ្ទះមិញដីផ្ទះទាំងអស់លក់60,000ឪពុកដក30,000នៅសល់30,000យកមកចែកគ្នាមួយកូនអញ្ចឹងកូន3-2នាក់គាត់បាន3នាក់ចាក់បាន10,000ទៀតចាអញ្ចឹងកូនមានសិទ្ធិទាមទារហេតុនឹងហើយបាននិយាយនៅពេលដែលអពុកគាត់រហូតលក់ដីនឹងគាត់អត់ឲ្យលក់តឯងឯងពូថាអពុកលក់តឯងថាពូយកលុយអស់ជុំគាត់មានសិទ្ធិជំទាស់ដែរចាគាត់មានសិទ្ធិជំទាស់ដែរជាសិទ្ធិរបស់គាត់ចាជាសិទ្ធិរបស់គាត់គាត់ដឹងថាគាត់មានសិទ្ធិជំទាស់អញ្ចឹងបានខាងអាជ្ញាធរដែនដីក៏ដូចជាខាងសមត្ថកិច្ចជំនាញសម្រាប់ខ្ញុំប្រើសម្ដៅទៅជំនាញចំណាយទៅលើភូមិបាសុរដីណាចាគាត់តែងតែថាអ្នកឯងចង់លក់ក៏លក់ប៉ុន្តែឲ្យកូនមានការឯកភាពលក់ជាមួយអញ្ចឹងគណៈកូនឯកភាពជាមួយឯកូនឯកភាពឲ្យយកទៅលក់យកប្រចាំនឹងគឺគាត់មានការឯកភាពគឺគាត់អនុញ្ញាតគាត់ធ្វើឲ្យបំពេញឲ្យប៉ុន្តែបើកូននោះមិនឯកភាពទេគាត់មិនអាចធ្វើបានទេនឹងជារឿងមួយដែលខ្ញុំជួបប្រទះញយដងដែរជាបញ្ហាមួយមានបញ្ហាមួយទៀតចៃដន្យដីនោះមានបានមិញនិយាយមានដីអត់បានអញ្ចឹងណាដីខ្លះដីមានបានតែទៀតអញ្ចឹងពេលខ្លះបើសិនជាអ្នកខ្លះគាត់ថាគាត់ចង់លក់ជុងការកាត់ឈ្មោះនឹងធ្វើអត់បានបើសិនមិនឆោកាត់តឡាការគឺអត់បានទេអត់បានទេអមអត់បានយ៉ាងម៉េចគឺពេលខ្លះគឺថាបានរឹងនឹងវាមានឈ្មោះពីអ្នកដោយពន្ធចុះបាត់រួមដល់ពេលដែលយើងចង់លក់ម្នាក់ឯងទៅលក់មិនបានហើយខ្លះថឹងអាងទៅលើសម្បត្តិមរណភាពត្រូវរំបត្តិមរណភាពអញ្ចឹងມັນយើងនិយាយនេះជាពាក់ព័ន្ធដល់បញ្ហាសំខាន់នៃលិខិតមរណភាពទៀតដែរអញ្ចឹងម្នាក់ខ្លះគាត់ថាគេសួររំបត្តិភាពតែខ្លះគាត់សំបីតែម្ដាយគាត់ស្លាប់នោះគាត់រត់តែសម្បត្តិមរណភាពក៏គ្មានផងមានលិខិតណាបញ្ជាក់ថាម៉ែគាត់ស្លាប់ទៅទៀតយើងជំនាញគេមិនជឿថាម្ដាយយើងស្លាប់យើងប្រាប់ថាអត់អីទេប៉ាលក់ចោះព្រោះម្ដាយយើងគាត់ស្លាប់បាត់ហើយវាអត់សម្បត្តិមរណភាពទៅទៀត
ហើយយើងដឹងអត់មកភាពគេប្រកាសឲ្យយើងត្រូវធ្វើពេលស្លាប់អីដោយយ៉ាងបាត់ដំណើរអីចឹងដែលយើងអត់បានធ្វើគឺកំហុសទៅនឹងអញ្ចឹងជាឱកាសហ្នឹងខ្ញុំក៏សូមពៀវនីវដែរដល់ជំនុំជាតិថាគួរតែយើងជាធ្វើអមនៈភាពណាស់សូមបីយើងចង់ផ្ទេរចឹងសំខាន់ណាស់មានតម្លៃណារដ្ឋបាលយើងក៏ទៅសុំឯងមិនជាការងាយណាហើយយើងដឹងឯងកាលណាលក្ខណៈគាត់ម្ដាយគាត់ស្លាប់អីទៅណានៃក្នុងមួយឆ្នាំពីរឆ្នាំឬក៏មួយខែពីរខែអីគំលូពេកទៅសុំអាជ្ញាធរអត់ចេញឲ្យឯងច្បាប់គេណែនាំគេអត់ឲ្យចេញឲ្យឯងអញ្ចឹងត្រូវសុំតឡាការគាត់ចង់បានសំទុះគាត់ចង់បានលិខិតមរណភាពគាត់ធ្វើពាក្យសុំតឡាការដែរណាមិនមែនចេះតែនេះមិនដឹងឃើញថាអូពី3ឆ្នាំមុនគាត់ស្លាប់ខ្ញុំមិនបានទៅធ្វើឥឡូវគាត់ទៅសុំធ្វើអីក៏ធ្វើបានដែរអាជ្ញាធរមិនមានសិទ្ធិចេញឲ្យចេញមកចេញប្រទេសផ្ដាស់មិនបានថាគេកុហកថាមានការប៉ិតណាចាបាទអញ្ចឹងត្រូវសុំតឡាការចេញសុំសារក្រមមួយដើម្បីសុំអាអង្គមរណភាពនឹងទៀតឃើញវាលំបាកហើយចាអញ្ចឹងខ្ញុំជាឱកាសនិយាយទៅនឹងមួយទៀតថាអញ្ចឹងខ្ញុំសូមនិយាយតរឿងយើងចាស់វិញថាអញ្ចឹងកាលណាបើសិនជាយើងចង់លក់ដីនឹងដែលមានបានហ្នឹងគឺឪពុកចង់លក់ហ្នឹងគឺលក់មិនបានទេត្រូវសុំទៅតុលាការសិនដាក់ពាក្យសុំតុលាការទៅដើម្បីសុំផ្ទេរដីហ្នឹងឲ្យទៅជាដីរបស់ឪពុកមួយសិនឬក៏យ៉ាងម៉េចចឹងមានការឯកភាពពីកូននេះឲ្យលក់បានឲ្យលក់បានឃើញណាវាអញ្ចឹងអញ្ចឹងបានតែថាមានច្បាប់កំណត់អញ្ចឹងបានជាកូនកូនគាត់ចេះចំទាស់ប៉ុន្តែជាឱកាសនេះនិយាយចឹងមិនបានដៃដល់កូនកូនទេមិនមែនដូចខ្ញុំនិយាយមិញថាមិនមែនថាចេះច្បាប់ហ្នឹងតែកូនកូនថ្ងៃក្រោយឲ្យទៅធ្វើម៉ែឪឲ្យចាត់ចែងអញ្ចឹងក៏ចំទាស់រហូតណាចាខ្ញុំគិតថាយើងជាកូនជាចៅយើងមិនគួរមិនបានសងគុណសងអីក៏យើងមិនគួរលើទៅចំទាស់ទៅដើម្បីកូនគាត់អញ្ចឹងណាគឺអារឿងនេះបើយើងដឹងថាមានច្បាប់យើងគួរតែពិភាក្សានេះតាមផ្លូវច្បាប់ជជែកគ្នាតាមផ្លូវច្បាប់ជជែកយ៉ាងម៉េចគឺយើងនិយាយគ្នាទៅថាលើច្បាប់វាកំណត់អញ្ចឹងឥឡូវបើយើងដឹងថាឪពុកយើងក៏គាត់មានគាត់សល់ទ្រព្យសម្បត្តិច្រើនណាអញ្ចឹងទ្រព្យសម្បត្តិនោះត្រូវបានពួកពាក់កណ្ដាលនៅពាក់កណ្ដាលទៀតត្រូវបានពួកយើងដែរមានចំណាយពួកយើងខ្ញុំនិយាយកណ្ដាលមិញណាគឺយើងគួរតែនិយាយមួយគាត់ចរចាមួយគាត់តាមលក្ខណៈសន្តិវិធីហើយក៏មានចាស់ទុំមានបង្កើតអីអីញាតិមិត្តចិត្តក្រុមជាក្រុមគណៈកម្មការដើម្បីមកចែកទៅណារៀបគួរតែចែកនេះដោយសន្តិវិធីយើងមិនគួរតែជំទាស់គ្នាទេប៉ុន្តែពេលខ្លះក៏យើងត្រូវដឹងយុការគាត់មុំតែបានគេហៅថាមុននឹងចង់លក់ដីហ្នឹងគាត់ប្រពន្ធគាត់មុននឹងស្លាប់ទៅហ្នឹងគាត់ចំណាយអស់លុយគាត់ច្បាក់លុយគេអីយើងទៅដណ្ដើមចែកដែរក៏វាយ៉ាប់ដែរយុការយើងគួរគិតដែរអានេះណាគេគួរគិតខ្ញុំនិយាយក្រៅច្បាប់សិនទេណាចាខ្ញុំច្បាប់ខ្ញុំសានអនុវត្តទេយើងក៏គួរជំទាស់គាត់ឲ្យគាត់លក់ទៅហើយបើយើងយល់ថាហេខ្លាចគាត់ខ្លះគាត់មានលេះញៀនដែរគាត់ថាអពុកគាត់លក់យកទៅគាត់ទៅយកប្រពន្ធចង់ទៀតទៅអស់របស់ហ្នឹងយើងគាត់ត្រូវជំទាស់ទៀមទាយកចំណាយគាត់អើបើយើងយល់ថាអញ្ចឹងខ្លាចបារម្ភអញ្ចឹងនិយាយធ្វើទៅយើងមិនថាត្រូវមានហេតុផលដែរណាហើយយើងទាយចំណាយយើងទាទៅយើងច្បាស់ទៅជំទាស់គាត់អីចាចរចានេះទៅឲ្យគាត់លក់ដែរចាហើយយើងសុំគាត់ថាលើចំណាយខ្ញុំត្រូវបាន10000ខ្ញុំសុំ10000អាប្អូននេះត្រូវបាន10000ខ្ញុំសុំ10000មកអញ្ចឹងនិយាយអពុកទៅហើយក្នុងនេះអពុកវិញយើងដែរកាលណាយើងត្រូវស្ដាប់ហេតុផលដែរគឺមានច្បាប់ផ្ទៃចែងអញ្ចឹងយើងក៏មិនត្រូវមានអ្នកដែរដល់រាប់ណាយើងមានហេតុផលផ្សេងដូចខ្ញុំនិយាយមិញថាគាត់ថាជួអពុកម្ដាយហើយមិនស្លាប់នឹងអាចទៅចងការគេអស់ប៉ុណ្ណេះប៉ុណ្ណេះកាម៉ែនេះអញនៅទៅចងការគេគេចៃលុយគេទៅប្រចាំគេវាអស់ប៉ុណ្ណេះប៉ុណ្ណេះទៅហើយអញ្ចឹងអាចចំណែកម៉ែនេះឯងនឹងវាទៅចាយអស់ទៅហើយណាអញ្ចឹងនេះឯងត្រូវយកយល់ឲ្យខ្ញុំលក់ពលក់សងបំណុលរបស់ម្ដាយនេះឯងដែរអញ្ចឹងគាត់ត្រូវរួមចំណែកទៅគិតទូទាត់អានឹងដែរចាយើងក៏មិនត្រូវមានអ្នកដែរសរសើរហេតុផលចាបាទនេះខ្ញុំនិយាយលក្ខណៈទូទៅសិនណាបាទអញ្ចឹងនិយាយឲ្យខ្លីទៅយើងជាកូនក៏មិនត្រូវជំទាស់ប្រេះផ្ដាសដែរប៉ុន្តែបើសិនជាកញ្ញាអាចសួរទៀតថាកូនទូសេជនអាចសួរទៀតថាចុះបើកូនខ្លះវាមិនសាប់ផែផោវានៅជំទាស់វាមិនឲ្យលក់ទូកចំណាយវាត្រូវបានបន្តិចសោះហ្នឹងហើយចំណាយមិញយើងនិយាយ 50% បានលើឪចាឲ្យជារបស់គាត់ 50% យើងមកចែកយើង3នាក់ជាមួយកូនហើយមានកូន2ចុះចាហើយយើងជុំកាលក្នុងកូននោះអត់មានកូន3យូរណាស់តែខ្លះមានកូន2មានកូន3 4ទេមានកូន1វាត្រឹងយើងគេអាសេគេប្រមរៀងលក់ហ្នឹងវាតែមួយរឹងយើងគេក៏មានដែរអញ្ចឹងយ៉ាងម៉េចយើងអត់ត្រូវមានអ្នកហើយប៉ុន្តែមួយកូនមួយនេះទៀតយើងអាចប្រឹងទៅតុលាការទាំងតុលាការគាត់ត្រូវពិចារណាមើលហេតុផលថាមានហេតុផលមួយដែលសមថាត្រូវតែលក់ដីហ្នឹងអញ្ចឹងថាអនុញ្ញាតតុលាការចេញសារក្រមឲ្យលក់ពោះការជំទាស់មិនឲ្យលក់ជុំការខាត់ផលប្រជាជនធ្ងន់ធ្ងរគាត់ទៅពាក់លុយគេការប្រាក់ឡើងកាន់តែធ្ងន់ជុំការកាសាគាត់ខ្វះខាត់មែនទែនត្រូវការចាំបាច់ទៅលក់របស់ហ្នឹងចាអញ្ចឹងត្រូវឲ្យគាត់លក់តុលាការត្រូវចេញសារក្រមគាត់លក់ប៉ុន្តែយ៉ាងម៉េចបាត់បង់សិទ្ធិរបស់ខាងជំទាស់អត់ទេយើងលក់ហើយទៅយើងក្នុងនោះចែកច្បាស់ទៅចំណាយដែលត្រូវបាន10000 1% 10000ដូចចំណាយទៅ 50% នោះ 1% ក្រោយកូន3កូន2នឹងពុក1 3នាក់អញ្ចឹងអញ្ចឹងចំណាយអ្នកឯងដែលជំទាស់នោះបាន 1% នៃចំណាយ 50% នោះអញ្ចឹងក្លាការចែកច្បាស់ទៅអ្នកឯង 1% នឹងវាលក់បានត្រូវដកលុយ3ទុកឲ្យអាចុងចម្លើយនឹងទៅអាដើមបណ្ដឹងនឹងទៅអ្នកជំទាស់នឹងទៅចាអញ្ចឹងចែកច្បាស់អញ្ចឹងទៅវាអត់មានបញ្ហាអីទេអញ្ចឹងយើងត្រូវតែឆ្លងកាត់តុលាការចាសូមអរគុណចានេះគឺជាការចូលរួមចំណាយនិយាយទៅមិនថាជាពាក់ព័ន្ធផ្ទាល់ទៅនឹងធនបត្តិយើងទេប៉ុន្តែក៏វាមិនឆ្ងាយពីធនបត្តិយើងដែរចា៎តែបកមកលើធនបត្តិវិញគឺនាងខ្ញុំភ្ជាប់បឋមសំណួរនេះនាងខ្ញុំមិនទាន់បានមើលទៅដល់សំណួររបស់លោកយាយទាំងអស់ទេប៉ុន្តែគ្រាន់ថាពាក់ព័ន្ធទៅនឹងការចំទាស់ហ្នឹងដូចថាវគ្គមិញនេះលោកមេគ្រីមានប្រសាសន៍ថា
បើសិនជាឪពុកម្ដាយចង់លក់អីចឹងកូនចំទាស់ឲ្យអីចឹងអាសាគាត់មានចំណាយចឹងណាចាចុះដូចតាក់ទងនឹងរឿងលោកយាយចឹងគាត់មានតន់លក់ណាគាត់ខ្វាន់ចង់ធ្វើបានកម្មសិទ្ធិតាចឹងកូនមានសិទ្ធិចំទាស់ដែរទេចឹងអត់អត់វាបើសិនលើកលែងគាត់មានសិទ្ធិលើកលែងគាត់មានផោះតាំងណាផ្សេងនេះមិនប្រើពាក្យមិញសាច់ច្បាប់ថ្មីឥឡូវយើងក្រុមនីតិវិធីយើងប្រើពាក្យថាសេចក្តីបញ្ជាក់ដំបូងចាពីសាប់ដើមវិញបានបញ្ជាក់ហើយចាថាតោះគាត់មានសេចក្តីបញ្ជាក់ដំបូងគាត់មានសិទ្ធិចំទាស់គាត់មានហេតុផលមួយបើមិនគាត់ចេះនឹកឃើញគាត់ចង់ចំទាស់ចេះចំទាស់ហើយបើតាមហេតុផលនិយាយនេះគាត់ចង់និយាយថាតាមទំនួលក្រោយឃើញនិយាយគាត់ស្រាវពាក្យថាកូនស្រីចំទាស់ចតនាទោះថាគាត់ថាចំទាស់កុំអោយធ្វើបាននឹងយូរទៅដល់ពេលគាត់ស្លាប់ទៅស្រួលចែកចំណែកហើយក្នុងរឿងនេះយើងឈឺនិយាយទៅទៀតទៅអ្នកខ្លះក៏គាត់មានចតនាគាត់មួយដែរដោយថាគាត់គិតឃើញថាបើសិនជាគាត់ចំទាស់ទៅប្រហែលជាអាចលទ្ធផលចុងក្រោយគាត់បានទទួលនូវប្រយោជន៍អីធំអញ្ចឹងគាត់ចំទាស់ទៅកាលមិនចំទាស់គាត់អាចខាតអញ្ចឹងគាត់ចំទាស់ចាប៉ុន្តែមិនអាចធ្វើអញ្ចឹងបានទេមិនអាចគាត់ចេះនឹកឃើញដល់គ្មានហេតុផលគ្មានផុសតាងឯគាត់គ្មានសេចក្តីបញ្ជាក់ដំបូងគាត់ចេះចំទាស់ចំទាស់ប្តីប្រដាអញ្ចឹងទេអញ្ចឹងមកខ្ញុំនិយាយមិញថាសមត្ថកិច្ចអ្នកដោះស្រាយនេះគេមានការគិតដល់ល្អណាស់ចាគេមិនចេះតែឲ្យអ្នកណាផ្សេងម្នាក់ចង់ចំទាស់ចេះចំទាស់ប្តីប្រដាបានទេចំទាស់ដល់គ្មានហេតុផលទេការចំទាស់បែបហ្នឹងមិនមានសិទ្ធិភាពទេគេច្រានចោលចាច្បាប់គេច្រានចោលមិនអាចធ្វើអញ្ចឹងបានទេដាច់ខាតគឺមិនអាចធ្វើបានហ្មងពីព្រោះយើងបើសិនជាដូចអង្គហេតុដែលយើងរៀបរាប់មកនេះថាបើគាត់មានស្អីស្អីរបស់គាត់ទាំងអស់គាត់នៅតែពីអើមកទៀតអញ្ចឹងក្នុងនាមជាកូនម្នាក់អត់មានសិទ្ធិទេប៉ុន្តែឈិតនិយាយបន្តិចចុះបើកូនហ្នឹងមិនមែននៅលើផ្ទះហ្នឹងបើកូនហ្នឹងមិននៅលើផ្ទះហ្នឹងដែរគាត់មានសិទ្ធិនោះនៅលើដីណាទោះបីរលក់បើរលក់គាត់ទៅចំទាស់មែនប៉ុន្តែសំធ្វើបានមិនមានសិទ្ធិចំទាស់ហែបើគាត់រលក់ថាបើយាយគាត់រលឈានទៅលក់ទៅទៀតអាហ្នឹងគាត់មានសិទ្ធិទៀមទាចំទាស់ប៉ុន្តែចំទាស់គាត់ក៏មិនចំទាស់អីដែរចំទាស់បើយើងនេះយាយគាត់មានប្រពន្ធមួយតាយាយទៅយាយណាអញ្ចឹងកូនអត់មានសិទ្ធិចំទាស់តែត្រូវធ្វើបានប៉ុន្តែបើរលក់គាត់មានសិទ្ធិចំទាស់បានចំទាស់ថោងថាគាត់លក់ទៅគាត់បានអីនៅគាត់នៅលើទាំងរងថ្ងៃគាត់មិនអាចឧទាហរណ៍គាត់នៅនេះខ្ញុំអត់ដឹងគាត់នៅមិនដឹងខ្ញុំដឹងណាបើឧទាហរណ៍ចាគាត់ថាលក់មិនបានខ្ញុំឲ្យលក់អីខ្ញុំនៅនឹងរងថ្ងៃលក់ទៅបានទៅនៅណាគាត់អត់មានសិទ្ធិឲ្យទៅបីកម្មសិទ្ធិរបស់យាយមិនប៉ុន្តែគាត់មានសិទ្ធិចំទាស់ថាគាត់សុំនៅសិនអាចចំទាស់ក្នុងការនៅច្បាប់យើងក្រមអនាគតទៅគេអាចឲ្យយើងមានសិទ្ធិចំទាស់ក្នុងការថាយើងមានសិទ្ធិទំទាបទៀតនៅចាប៉ុន្តែបើកូននឹងវាច្បងការរួចទៅទៀតហើយទៅនៅណាបាត់ទៀតហើយអត់មានសិទ្ធិចំទាស់ទេចានេះខ្ញុំមិនដឹងថាកូនស្រីច្បងហ្នឹងគាត់នៅខាងក្រៅឬក៏យ៉ាងម៉េចទេប៉ុន្តែគ្រាន់ថាតាមអ្វីដែលរឿងហាក់ដែលលោកគេផ្ញើមកហ្នឹងគឺគាត់ចង់គាត់បានជម្រាបថាគាត់បានចែកដីស្រែហ្នឹងឲ្យកូនច្បងភ្លេចមើលហ្នឹងចាដូចម្ដងទៅហើយចាតែគាត់លក់បានតែ17,000 ដុល្លារនោះហើយបានយកលុយហ្នឹងទៅចាយជាមួយគាត់មានគេទៅគាត់មានគ្រួសារហើយចាហើយបើសិនជាមានដល់ថាចែកដីអីចឹងទៀតក៏គួរតែកូនហ្នឹងមិនត្រូវចំទាស់ហេពួកហ្នឹងនេះបើផ្លេចច្បាប់ជួនកាលយើងនិយាយមិនជាការញុះញង់ទេប៉ុន្តែខ្ញុំឧបមាថាខ្ញុំនិយាយផ្លេចច្បាប់ទូទៅទាំងអស់ដូចគ្នាណាកាលណាបើយើងរកឃើញថាកូននឹងប៉ិតចេតនាចំទាស់បានប៉ុណ្ណឹងហើយមិនស្កប់ចង់ចំទាស់ទៅបានម្ដាយទៀតក៏ម្ដាយមានសិទ្ធិចំទាស់វិញដែរធ្វើបាបវិញដែរមិនទាន់យ៉ាងម៉េចខ្ញុំនិយាយតែមិនចេះគាត់ទេណាបើនិយាយទូទៅវាត្រូវតែអញ្ចឹងវាមានមកមានទៅណាចាគឺគាត់មានសិទ្ធិកាលណាបើដឹងផុសតាថាដីដីរបស់គាត់មែនក៏មានសិទ្ធិទាមទារវិញជួនកាលណាចាកូនយកយកកូនយកដីគាត់ទៅលក់អីបើគាត់ថាឲ្យយកទៅលក់របស់គាត់អីអញ្ចឹងមានសិទ្ធិយកដីទៅលក់អីគាត់អាចជួនកាលគាត់អាចក៏ការលំបាកទាមទារដីនឹងវិញក៏បានទៀតចាព្រោះដីនឹងហើយជួនកាលបើនិយាយតាមច្បាប់ទៀតបើមានកូនច្រើនថ្ងៃក្រោយទៅពេលដែលត្រូវចែកមកឧទាហរណ៍និយាយមិនប្រមាថគាត់មកជិះដូនគាត់ស្លាប់បាត់ទៅកូនកូនផ្សេងផ្សេងមកទាមទារយូអានឹងមកចែកទៀតក៏ថាបានដែរជួនកាលចាតំលក់នឹងគាត់ចែកទាមទារចែកអីតាមនឹងយូអានឹងមកចែកវិញមកញែកធ្វើជាទ្រព្យសម្បត្តិធ្វើជាមរតកមកចែកគ្នាបានទៀតចាបាទព្រោះជួនកាលលើដីមានតែពីរកន្លែងមានដីស្រែដីផ្ទះហ្នឹងដល់ឥឡូវកូនពី3នាក់នោះរួចឲ្យទៅនេះដីស្រែបាត់ទៅដល់ពេលដល់ឥឡូវកូនកូនទៅពីជដូនថាប់ទៅមានច្បាប់ក្រមយើងអនុវត្តក្រមថ្ងៃក្រោយគេមានសិទ្ធិយកមកចែកឡើងវិញចាអត់មានផលតាមបញ្ជាក់ថាដីហ្នឹងដីទ្រព្យសម្បត្តិនេះជារបស់មរតកដែលយាយនឹងឲ្យទ្រព្យដែលយាយនឹងឲ្យអាចទៅទៀតអានេះយើងនិយាយទៅវែងឆ្ងាយទៅទៀតមានរបបគេមានលក្ខខណ្ឌគេទៅទៀតណាមិនចេះធ្វើងាយៗដែរទេបាទសូមអរគុណចាសូមអរគុណចា